ពីណាថាធ្វើធំស្រួលកាលខ្ញុំនៅមេជើងគោកអត់មានពីណាកំណត់ផ្លូវឲ្យខ្ញុំដើរទេខ្ញុំទៅណាទាញតឡានមួយចេញបានឥឡូវទៅណាគេប្រាប់តែតទៅតាមផ្លូវនេះមហូបនឹងធ្វើមិនស្រួលគេទាញចេញមិនឲ្យយើងហូបទេថ្ងៃមុនការអេដាមសថេតព្រៀបគេដាក់នៅលើតុខ្ញុំថាចូលទៅឆ្ងាញ់គ្រាន់តែចូលទៅតុចាប់កបិតកាត់អង្គរៈមកទាញថានឹងគេមិនទាន់ឆែកអត់បានហូបទៀតមិនស្រួលទេតែរឿងសុវត្ថិភាពពោះជីវិតនិងកាតព្វកិច្ចគឺសម្រាប់ជាតិនិងប្រជាជនបើយើងមានការងារអីខាតពេលវេលាការងារស្ទះធ្វើឲ្យស្ទះសេដ្ឋកិច្ចផលប្រយោជន៍ប្រជាពលរដ្ឋអញ្ចឹងទុកម្លែកសិនបាទកាលមុនជិះម៉ូតូឥឡូវម៉ូតូដាក់តាំងមើលចង់ច្រេះហើយតែអត់អីទេ